ប៉ាប៉ាមានបងមួយគាត់ comment នៅក្នុងវីដេអូគាត់ចង់សួរថាចែថាលោកគ្រូឆ្នាំនេះខ្ញុំដាំបន្លែខាតខ្លាំងណាស់ដោយសារថោកប៉ុន្តែខ្ញុំចង់ដាំទៀតតើគួរដាំដំណាំអីដែរលោកគ្រូមិនដែរប៉ា ថ្ងៃនេះជម្រាបជូនបងប្អូនយើងតិចដោយសារមានសំណួរនឹងហើយអញ្ចឹងណាប៉ុន្តែបងប្អូនបើខុសត្រូវអីកុំខឹងណាព្រោះអានេះតាមអ្វីដែលខ្ញុំសង្កេតឃើញទេមួយរយៈនេះគឺកសិករយើងចាប់ផ្ដើមរៀងដូចបាក់ទឹកចិត្តដោយសារអីដំណាំវាថោកពេកអ្នកខ្លះក៏ទុកចោលនៅក្នុងចម្ការអញ្ចឹងទៅអ្នកខ្លះលក់អត់អស់អញ្ចឹងណាហើយដោយឡែកយើងឃើញថារៀងស្ងាត់មួយរយៈប៉ុន្តែខ្ញុំគិតថាបងប្អូនយើងអាចនឹងរៀបចំដាំទៅនៅពេលដែលតម្លៃកំពុងតែធ្លាក់ថោកអញ្ចឹងគឺវាអាចនឹងបានតម្លៃល្អនៅពេលដែលបងប្អូនប្រមូលផលណាអញ្ចឹងមុខដំណាំអីខ្លះដែលបងប្អូនគួរដាំមុខដំណាំអីខ្លះដែលគួរដាំហើយអាច3ខែ2ខែទៅមុខទៀតអាចនឹងបានតម្លៃល្អតោះបងប្អូនខ្ញុំជម្រាបជូនណាចាបាទទី1បងប្អូនអានេះលឿនណាអាចបុកគ្នាបន្តិចបាទសក់លឿនអាចបុកគ្នាបន្តិចអាចចុះថោកប៉ុន្តែក៏វាអាចឡើងថ្លៃលឿនវិញដែរអានេះមានន័យថាបើយើងគិតទៅតាន់ឆ្នាំងបងប្អូនដាំថោកប៉ុន្តែបងប្អូនដាំមួយវគ្គទៀតអាចនឹងបានថ្លៃភាសាអីតែមួយខែបានប្រមូលផលណាបងប្អូនមួយខែជាងនេះទួចអញ្ចឹងអាហ្នឹងខ្ញុំណែនាំមួយបងប្អូនអាចចាប់ដើមដាំព្រោះអីកន្លែងខ្លះអស់ទឹកហើយកន្លែងខ្លះអត់មានមានន័យថាគាត់អត់មានទឹកដើម្បីដាំគ្រប់គ្រាន់ទេគាត់ផ្អាកដាំហើយអ្នកខ្លះគាត់បាក់ទឹកចិត្តដែរគាត់ខាតរយៈមុនបាទអាហ្នឹងមួយពីរគឺអានេះបងប្អូនពីប៉ាឆេរីបងប្អូនណាពីប៉ាឆេរីបងប្អូនដាំម្ដងបងប្អូនប្រមូលផលបាន5 6ខែបើថែបានល្អបានដល់មួយឆ្នាំក៏មានដែរអញ្ចឹងបងប្អូនទោះបីជាថោកពីប៉ាឆេរីដែលក្រោម1500ទេអូចាជួនកាលពេលខ្លះអាចឡើងរហូតដល់6000ក៏មានដែរជាមធ្យមតម្លៃវាជាមធ្យមតម្លៃវា4000រៀលក្នុង1គីឡូអញ្ចឹងបើបងប្អូនដាំអានេះហានិភ័យនៃការខាតបង់គឺទាបបាទបើគ្រាន់ថារយៈពេលយូរប្រហែលប្រមូលផល3ខែប៉ុន្តែប្រមូលផលក៏បានយូរដែរចាហើយមួយទៀតបងប្អូនមួយទៀតអីគេមួយទៀតពពួកអាឡឹកលឿងឬក៏អាឡឹកទឹកក្រូចចាអាឡឹកលឿងអាឡឹកទឹកក្រូចនេះគឺល្អដោយសារអីអ្នកដែលមានអ្នកដែលដាំអាឡឹកពូជនូនយូឬក៏ពូជដែលល្អហ្នឹងគឺមានតិចទេមិនច្រើនទេមានពីច្រើនតែបងប្អូនយើងដែលដាំផ្គត់ផ្គង់ទៅផ្សារទំនើបម៉ាតអីចឹងទៅហើយសូម្បីតែនៅតាមទីរួមខេត្តទៅបើបងប្អូនដាំបានលក់បានខ្លួនឯងមិនដាំច្រើនទេបងប្អូនដាំ1រៃ2រៃបន្ទាប់មកបងប្អូនយើងលក់ខ្លួនឯង1គីឡូក៏បាន1500ដែរអូបងប្អូនយើងខ្លះលក់បាន1គីឡូ3500ទៅ4000បាទអញ្ចឹងបងប្អូនដាំទៅដាំអស់ហ្នឹងទៅវាកាត់បន្ថយមានន័យថានៃការខាតបង់វាមិនសូវខាតយូរហើយបើសិនជាមានឱកាសចំណេញក៏ចំណេញច្រើនដែរហើយមួយទៀតដែលសំខាន់ជាងគេដែរនេះបាទបន្លាចបងប្អូនបន្លាចណាបាទបន្លាចត្រូវការរហូតហ្មងពួកអីនៅដល់រដូវនេះគឺចាប់ផ្ដើមមានរដូវកាលរបស់រដូវបុណ្យទានហើយមួយវគ្គនេះគឺបុកគ្នាខ្លាំងហើយអញ្ចឹងតិចទៀតអស់ហើយអញ្ចឹងចូលទៅដល់ខែព្យួរដាស់ច្រូតមិនច្រូតទេខែស្ទុងបាទខែសាបអីចឹងព្រោះគឺបងប្អូនយើងអត់មានពេលទៅដាំទេគាត់ត្រូវការទិញបន្លែអញ្ចឹងត្រូវមានបន្លែហ្នឹងទៅគាត់ស្ងោរគាត់អីចឹងណាអញ្ចឹងបន្លែនេះគឺក៏សំខាន់ដែរហើយបេះបានយូរអញ្ចឹងខ្ញុំផ្ដល់ជាយោបល់ប៉ុណ្ណឹងហើយបងប្អូនសាកល្បងតាមខ្ញុំមើលបើសិនជាបងប្អូនដាំទៅបានផលល្អហើយបានចំណេញចាំប្រាប់ខ្ញុំផងចាអរគុណប៉ុណ្ណឹងចាបងប្អូនណាចាអរគុណច្រើនអញ្ចឹងបងលឺណាបងកុំតាន់បាក់ទឹកចិត្តយើងសាកដាំទាំងអស់គ្នាសាកមើលតើតម្លៃល្អដូចលោកគ្រូគាត់ថាដែរអត់ចាអរគុណច្រើនជម្រាបលា។